សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជាថ្ងៃទី2នៃខ្ញុំនៅក្នុងទីក្រុងសៀមរាបហើយថ្ងៃនេះគឺជាថ្ងៃប្រហើយនៃពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរចាព្រឹកនេះគឺនាងខ្ញុំនិងបងប្រុសហើយនិងបងស្រីបងប្រុសដែលគាត់នៅខេត្តសៀមរាបនេះយើងមកជួបគ្នាមកញ៉ាំនំកាឆាយនិងលតឆានៅជិតផ្ទះបងស្រីកន្លែងគាត់នេះក៏ល្បីខ្លាំងដែរបងប្អូននាងខ្ញុំអត់បានទៅដល់កន្លែងខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាវគ្គមុនទេកន្លែងនេះថ្មីប៉ុន្តែក៏ល្បីដូចគ្នាឆ្ងាញ់ដូចគ្នាចឹងនាងខ្ញុំមកញ៉ាំកន្លែងនេះហើយពេលថ្ងៃនឹងមានកម្មវិធីមួយចំនួនចែកជូនបងប្អូនទស្សនាទៀតហើយពេលល្ងាចនាងខ្ញុំនឹងនាំបងប្រុសទៅលេងព្រះដាក់ចាទៅលេងព្រះដាក់ទៅញ៉ាំនំអាកោត្នោតនិងមុខម្ហូបថ្មីនៅទីនេះផងដែរហើយពេលយប់យើងដើរលេងធម្មតាដូចម្សិលមិញឥឡូវនេះចាំភ្លក់នំកាឆាយហាងថ្មីជាមួយនាងខ្ញុំទាំងអស់គ្នាយើងមកសៀមរាបនេះគោលដៅរបស់យើងទី1បងប្រុសគាត់ចង់មកលេងក្មួយគាត់ទី2គឺយើងត្រូវដើរលេងប៉ុន្តែគាត់ចង់មកជួបក្មួយគាត់តាំងម្សិលមិញគាត់សេតអត់សូវសប្បាយចិត្តទេដោយសារស្ទះហើយយូរពេកដល់ពេលឥឡូវបានមកជួបក្មួយគាត់ហើយឥឡូវនេះចង់ទៅសំណេះសំណាលក្មួយគាត់តិចដោយសារបងប្រុសបងស្រីបោះបងគូណានៅឯផ្ទះក៏ចង់ជួបក្មួយឃើញមុខក្មួយដែរចាជំរាបសួរអំពូមីងយាយសួរអំពូមីងនិងជីដូនជីតារបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកលេងជាមួយនឹងពូចាពូផលនិងពូក្អេងពូផលពូក្អេងសួរអំពូមីងយាយតាទាំងអស់គ្នាបានមើលឈ្មោះដូវ៉ាចាអូឈ្មោះប្រុសនេះគេឈ្មោះ Justin ចាជម្រាបសួរសុភាពនារីគាត់ជម្រាបសួរសុភាពនារីមួយមើលអូយមើលគេសំពះស្អាតណាបងស្រីគាត់ត្រូវជាប្រពន្ធបងប្រុសរបស់បងគូណាចាហើយនេះគឺក្មួយគាត់ដែលខ្ញុំបានបង្ហាញមិញហ្នឹងហើយគាត់បានមកជួបហើយគាត់សប្បាយចិត្តមែនតើហើយពេលបានមកជួបគឺយើងត្រូវមកញ៉ាំអាហារពេលព្រឹកជាមួយគ្នាដែរអូបានមកហើយបងប្អូនសូមបាទមានអីតំណងគ្រាន់ថាអត់ទាន់ដឹងថារសជាតិអាចនឹងដូចគ្រួសារនំកាឆាយលតឆាឬក៏អត់ទេបងប្អូនចាំសាកជាមួយនឹងខ្ញុំទាំងអស់គ្នានេះពិសេសដែរចាអូននេះពិសេសវ៉ាវបងញ៉ាំទឹកម្ទេសអាហ្នឹងដាក់បន្តិចទៅវាឆ្ងាញ់បាទទឹកម្ទេសឆ្ងាញ់ចាចូលនេះបើកទៅយ៉ាបងចាគេចុចចឹងបងយ៉ាខ្ញុំសុំដាក់ឲ្យណាបងណាដាក់ទឹកខ្ញុំចូលចិត្តអានេះវាមានរសជាតិតិចយ៉ាសូមតិចទៀតបងឲ្យច្រើនតិចបានឆ្ងាញ់ Yes អូខេបងឆ្ងាញ់មែនតើដល់ក្មួយហៅ and ឈ្ងុយនំកាឆាយខ្លាំង yes the flavor is very crispy yeah salt and it's very savory it's been around បងញ៉ាំជាព្រាអាហ្នឹងញ៉ាំជាព្រាស្រួលជាងអីបង right out you're eating អត់មានហ៎ very good យើងអាចថែមទៀតណាបងបើយើងស្ទើរអាចថែមទឹក good I asked for it extra crispy because I like it that way សាច់ម្សៅទុនខាងក្រៅស្រួយខាងក្នុងទុនហើយមាននំកាឆាយច្រើនមានស្លឹកកាឆាយច្រើន they soak the rice and they grind it themselves and the texture is very soft the texture is very soft and very creamy không phải quá nhồng mà quay đừng những đâu xà la với như thế đó so delicious រសជាតិអត់ចាញ់គ្នាបងប្អូនឆ្ងាញ់ដូចគ្នាGood, It's amazing how good the food is and how inexpensive it is to eat. It's amazing. Good food. Lúa bao giờ nồng rồi? Một lô 10,000. Xong chuột. Bảy ban hả? Bảy ban hả? Ban này một tính là cái play ra rồi. Ai má. Ai nặng tất đo món. Có ai mà.
บอสด้วยกะเล ស្រី น មន់ សេមន់ អូសេមន់ ចារកតែស្រីមន់ហ្មងផ្អែមខ្លាំងហ្មង អាសបอสด้วยเสลียงกะเลน ចាស្តៀងគ្នាតែកលេ กะเลน ហើយទូមកខ្ញុំតែព្រួប ចាផ្អែមឡើងដូចស្ករ ហើយគេលេបទាំងគ្រាប់ទៀត អត់ទេលេបក៏បានជាក៏បានចា អានេះស្តៀង ផ្អែមឬក៏ជូរ ជក់អែម ជូរផ្អែមហ្នឹង វាមិនជក់ពេក ប្រែង តែពេលល្មម แพงซะញ៉ាំថាគិបអែ ចាជួយទិញបងកន្លះគីឡូបានហើយព្រោះអត់ព្រោះមកហូបច្រើនវាយកទិញកន្លែងនេះបន្តិចដល់នោះបន្តិចកន្លះគ្រប់ហើយបង What do they call this in English បង មានឈ្មោះណា 5000បងវាអត់មានឈ្មោះទេបងអង្គនេះ I've never had this before ចា sweet and sour Yeah sweet and sour ដូរ បានចាអាហ្នឹងគាត់អាប់មកវិញ15000 ទឹកលើទូចាយទឹកលើទូចាយ ហ្នឹង15000គោលដៅនេះខ្ញុំមកថ្ងៃនេះគឺចង់មកលេងភូមិព្រះដាក់ហើយយើងចង់មកភ្លក់ផ្លែឈើព្រៃផងដែរអត់ទាន់ដឹងថាមានផ្លែឈើអីថ្មីខ្លះទេនៅក្នុងខែ4ចូលឆ្នាំយើងនេះចាំតាមដានជាមួយនឹងខ្ញុំហើយមុននេះគឺយើងជិះតុកមកស្ទះខ្លាំងមែនតើបងប្អូនដោយសារថ្ងៃនេះថ្ងៃចូលឆ្នាំបងប្អូនគាត់សម្រុកមកហើយម៉ោងអាហារថ្ងៃត្រង់ទៀតហើយមិញក៏ឲ្យបងប្រុសគាត់បានភ្លក់ផ្លែសេមន់ចាជួយអែមហើយជួយទិញបងស្រីកន្លះគីឡូ1គីឡូតាម10000នេះកន្លះគីឡូ5000ចាយើងជួយទិញបន្តិចបើទិញច្រើនយកទៅញ៉ាំអត់អស់ចាអត់ទេកូនអានេះគេហៅកលែនព្រៃមែនមិនទុយហ្នឹងរសជាតិវាផ្អែមមែនលក់មិនមកថងហ្មងជួយអែមដែរ you can't carry everything បើមិញទិញអានេះជួយអែមហើយហី if you want to donate but you can't លក់មិន លក់មក មកจากไทยមកដល់កន្លះគីឡូ ខ្លះគីឡូហ្នឹងហ្មងអូថ្លៃចានេះចំខូចហើយហ្នឹងវាបែកដែរអត់ទេកូន ពួកបង្ហាញគ្នាសនាមានសួរ Happy New Year Happy New Year Hello you guys Hello you guys ថាមកដល់ទៀតមើល Hello guys រាល់ទាំងអស់គ្នាសួស្តីឆ្នាំថ្មីរីករាយថ្ងៃទី2ហើយជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពហើយការលេងទឹកបាតម្សៅនេះសូមបងប្អូនលេងដោយមានការគោរពនិងការប្រុងប្រយ័ត្នទាំងអស់គ្នាហ្នឹងហើយ Okay guys Happy New Year in Cambodia and then right now we are in Siem Reap and we meet បងធីតាបង Kuna បងKen and we're so happy and tonight we're gonna go explore something and have fun together for sure Hi you guys និយាយតាមអូនគាត់និយាយតាំងពីនោះមកគាត់ថាអត់ទៅជួបសាណាគាត់ថាដែរយូហ្គាយ អាសនាយុបាន27អូយថា ឥឡូវនេះបងប្រុសគាត់ចង់ទិញកាភ្លើងលេងទឹកខ្ញុំនេះលេងដែរប៉ុន្តែខ្ញុំអត់ចង់យួរធំដូចសមាលីបងប្អូនដោយសារធំធ្ងន់ណាអូយដេញបាញ់ចេះឲ្យពិបាកដាក់ទឹកអាទូចណាលួចឆ្មក់ ចេញម្សៅមកដល់ប៉ុន្តែបបាក់ ឆ្មក់បាញ់ខ្លោងមែន អស់មកមែន ព្រីទឹកមែន បាទទឹកយកមែនអស់មែនយក បងគូណាយកមួយដែរហើយ 1កែ2 យកបងគូណាយកពណ៌ភីងហ៎បងគូណាយកពណ៌ខ្មៅ ហើយចុះស្អីទៀត ហើយខ្ញុំពណ៌ភីងវិញ Yeah ទឹកមិនថានោះ បងណាទឹកសុំទឹកថែមទឹកណាបងយកនេះ ទឹកអាស៊ីត បងសុំទឹកអាស៊ីតនិយាយលេងទេបងប្អូនចា លេងទេ អូខេបងប្អូនឥឡូវនេះខ្ញុំហើយសាណាបានជួបគ្នាហើយក៏បានទិញកំភ្លើងម្នាក់មួយសម្រាប់ទៅប្រឡងនៅទីក្រុងផងដែរចា ទៅកន្លុកឲ្យពេញណា ប្រឡងទីក្រុង លើកទី1បងខ្ញុំមួយចាយ៉ា ហ៊ានកន្លុកតាំងបង បងប្រហែលថ្ងៃហ្នឹងបងអត់បានលេងកំភ្លើងសោះគាត់ថាគ្រាន់តែដើរលេងមើលគេហើយឃើញប្រុសស្អាតអីលួចប៉ានម្សៅតិចៗចឹងណា តែតែគេមានភ្លើងធំដល់ចូលគេ ចានិយាយលេង
ថ្ងៃហ្នឹងគឺជាថ្ងៃប្រហើយថ្ងៃទី16ចាអញ្ចឹងយើងលេងថ្ងៃនោះមួយថ្ងៃទៀតថ្ងៃស្អែកយើងចែកជើងគ្នាទៅផ្ទះ Okay, let's go. អស់ហ្មងបង Ôi, luôn hay không đi ăn nữa đâu bạn. ជាភាសាសាណាគាត់ឃ្លានបើខ្ញុំមិនសូវទេចាដល់ញ៉ាំអីចាអញ្ចឹងយើងជ្រុលចូលហើយយើងញ៉ាំរួមគ្នាហ្មងមិនអ្នកបន្តិចបន្តិចក៏បានដែរចាមួយចាន5នាក់បងប្អូនចាន5នាក់ចានិយាយលេងដោយសារក្នុងវីដេអូនេះជ្រុលឲ្យយើងសប្បាយហើយសប្បាយឲ្យបានច្រើនឲ្យបានចប់ហ្មងបងណាចាឥឡូវនេះយើងចាប់ផ្ដើមមកញ៉ាំអាហារពេលល្ងាចចារៀងលេចម៉ោងទៀតឥឡូវម៉ោងប៉ុន្មានហើយម៉ោង8 9ហើយដឹងបន្ទាប់ពីយើងញ៉ាំហើយយើងទៅលេងសប្បាយដោយសារទៀតចា7:48អូ7:48ចាយ៉ាងពេលយើងញ៉ាំហើយយើងទៅលេងមកក្រៅទៀតយើងនាំគ្នាទៅផ្ទះហើយថ្ងៃនេះថ្ងៃចុងក្រោយដែរណា I want to introduce Sana at Star to Tida's cooking vlog. And if you like their vlogs, please hit that like button and subscribe to help support their channel. And share. And share with your friend. Why not? Help one another. Thank you. Thank you so much, Bong. Okay, thank you so much, Bong. Yeah, you guys. I love watching her channel. It's entertaining. She's got a lot of informative information. She knows all the locations where all the good food is, and she lives here in Siem Reap. So if you want to come and visit her, she's also a tour guide, right? Yeah, I do like because I have experience know the place, and I used to eat some different place, and then I feel like I should go to show someone that they are new visitor, then I can be like show you around as a tour guide too. So if they're interested, how can they contact you? Yeah, be honest, you just go to my YouTube channel at Zanastar and then click all the link. The bottom information is my Instagram, and you can see on my profile Instagram is my WhatsApp. Okay, good, Yeah. good. What I like about Sana Star is she's got a good personality. Her energy, it's very bubbly and very interesting. Her voice is very high, but very great energy. Love it. Wow, big look lah. And then đói
oyster អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំង oyster បានមកដល់ហើយតែខ្ញុំសុំញ៉ាំបកងសិន Nhắm muối á? Hot ome. Nhắm muối á? No, nhắm muối á? ហេខ្ញុំនិយាយលេងឥឡូវបងចាខ្ញុំញ៉ាំអានេះសិនឥឡូវនេះខ្ញុំត្រូវចាក់ទឹកជ្រលក់មានប៉ោតដែរ នេះនេះនេះ ខ្ញុំរកប៉ោតដាក់ Vô đưa tờ cọ chanh, anh nhắm cùng với tờ cọ ấy. ចាបងចាបងប្អូនខ្ញុំអត់ញ៉ាំបាយទេខ្ញុំអត់សូវឃ្លានតែខ្ញុំញ៉ាំ oyster មុនដំបូងខ្ញុំត្រូវដាក់នេះចាខ្ទឹមបំពងលីងហើយត្រួយទៅធំធេបបងញ៉ាំហ៎បងឯងមើលខ្ញុំញ៉ាំហ៎ I want to see how she eats this oyster with the vegetables, and maybe I'll give it a try. I'm not sure, but it looks really delicious. Chanh nhắm Yes đấy. delicious ហើយទីសាបន្តិច Ok, xạ muối á. Come on, Nhắm ấy. man, let's Bông. eat. Nhắm á, nhắm á. อุ้ยធំណាស់ជាប់ផ្ទះកាយញាត់ទេនេះជាប់អូន Nhắm ăn tập អត់បា bò. នសាច់ Nhẹ sạch. មើលបងឯងឲ្យតាញ៉ាំមើលខ្ញុំញ៉ាំចឹងណា លេខបាល់ដល់គ្មានឆ្ងាញ់ Xóa Me vào kia. too. I love the shrimp wow splitting Oh my God, this stir-fried shrimp juicy. is so juicy and Juicy tasty. mình cái này. Anh ấy I say I love the shrimp and just like Yeah. that juicy ní cao mình bạc con này ní. នឹងបកងហ៎បងបកងទឹកខ្មែរគឺទូចយ៉ាងហ្នឹង Man, it's flavorful. make me want a mouth to Nhắm á, nhắm. ញ៉ាំមើលថ្ងៃហ្នឹងក្រុមយើងលេងបលតាណាកាន់ទៅជួបវា Guys, nah. ថ្ងៃហ្នឹងរៀងសើចសប្បាយតិចណាបងប្អូនចាកុំប្រកាន់ដោយសារវីដេអូនេះយើងដើរលេងសប្បាយចា nó sủi Vậy tới favorite món. Try it. The prawns are very good. The sauce looks like there's a lot of sauce, but actually it has a very light flavor, and the prawns are very fresh, and it's absolutely delicious. I love it. Give me some. Okay, good. Let's see. Oh yeah. Very good. អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះនេះខ្ញុំនឹងបងប្រុសតាណាបានញ៉ាំអាហារពេលល្ងាចរួចរាល់ហើយយើងចាញ់ទៅលេងចូលឆ្នាំទាំងអស់គ្នាទៀតចាហើយឥឡូវនេះយើងគ្រាន់តែដើរកាត់លេងមួយផ្លែទៀតទេយើងនឹងត្រឡប់ទៅផ្ទះវិញហើយនៅថ្ងៃស្អែកនឹងមានវីដេអូថ្មីៗដើម្បីចែកជូនបងប្អូនទស្សនាទៀត